ណាងទេវតាឆ្នាំថ្មីព្រះនាងរជសាទេវីបុត្រទី3នៃកបិលមហាព្រហ្មបានទទួលតំណែងចាប់ពីពេលនេះតទៅថៃសធថៃសធុជនផងទាំងឡាយរយៈពេល3ថ្ងៃ3យប់នេះនឹងតទៅទៀតចូលខិតខំជំរះមន្ទិលសាមងផងទាំងឡាយ សូមធ្វើទានរក្សាសិលកុំឲ្យមានចិត្តមោខៈទោសៈមោហៈនិងអស្មិម្នាក់គ្រប់គ្រប់គ្នាត្រូវប្រព្រឹត្តតែអំពើដែលពោពេញទៅដោយគុណធម៌សច្ចធម៌មានចិត្តប្រកបដោយមេត្តាករុណាមុទិតានិងឧបេក្ខា ប្រកបដោយបញ្ញាសប្បាយរីករាយក្នុងឱកាសបុណ្យចូលឆ្នាំថ្មីនេះបើគោរពពោបានតាមធម៌ខាងលើខាងលើនេះទេវតាឆ្នាំថ្មីនឹងរក្សាជួយទ្រទ្រង់លោកអ្នកបានជួបតែសេចក្តីសុខសន្តិភាពសម្បូររុងរឿង សូមប្រតិពរជ័យឆ្នាំថ្មីឆ្នាំមមីសូមឲ្យមានមង្គលសិរីសួស្តីចូលកើតបានដល់ជនខេមរាឲ្យបានថ្កុំថ្កើងរុងរឿងដើម្បីថែរក្សាវប្បធម៌ជាតិយើងឲ្យសម្បូរសម្បាយតរៀងទៅរក្សារក្សាចទេវីបុត្រីសុសុភីកូនកបិលមហាព្រហ្មចូលសង្ក្រានថ្មីបានមកជួបជុំមូលមីសុខុមប្រជុំរក្សា ប្រសិទ្ធពរជ័យជាជាប្រជាប្រុសស្រីសូមបានសុខាអាយុវណ្ណៈពលៈបញ្ជាបញ្ញាគ្រប់ក្រុមគ្រួសារតរៀងទៅអើយ បាទពិតតែពិតជាពីរោះមែនទេវតាឆ្នាំថ្មីនឹងដែលបានផ្ដល់នៅអនុអវាទឬក៏វាជាអនុសាសន៍និងផ្ដែផ្ដាំដល់អឺប្រជារាស្ត្រទាំងអស់នឹងឲ្យប្រព្រឹត្តតែអំពើជាកុសលនិងដែលប្រកបដោយធម៌និងគុណធម៌និងការបានការបានគោរពនៅគុណធម៌ជាពិសេសគឺការគោរពនៅសិលទាំង5នេះហើយប្រជារាស្ត្រទាំងអស់នឹងប្រកបដោយសេចក្តីសុខសេចក្តីចម្រើនតរៀងទៅក្នុងឆ្នាំឆ្នាំមមីនិងឆ្នាំមមីអត្តស័កពុទ្ធសករាជ2570អឺគ្រិស្តសករាជ2526នេះនឹងអបានសុខចម្រើនតរៀងទៅនឹងសូមបកប្រែនឹងជាភាសាអង់គ្លេសក្រែងតែទេវតាទេពកรអស់ស្ដាប់ភាសាខ្មែរបានដែលសូមស្ដាប់ភាសាអង់គ្លេសម្ដង We, the new era, the new Tevada, named Raksa Devi, I am the third daughter of the Kabal Mahabrahma, announcing my new coronation for this new year from now on. We encourage you respectfully to honor the Triple Gem and the Sangha.